លោកហ៊ុយទូចមេពេទ្យសត្វខេត្តបន្ទាយមានជ័យបាទប្រមូលលុយតាមរបៀបពុករលួយជីសេះលែងដៃបាទអូចាប្រភពពីមន្ត្រីរាជការនៅក្នុងមន្ទីរកសិកម្មខេត្តបន្ទាយមានជ័យបានឲ្យដឹងថាបច្ចុប្បន្នក្រុមហ៊ុនអង្គរសុខសរិទ្ធនិងក្រុមហ៊ុនដតីទៀតនាំចូលជ្រូកតាមច្រកបឹងតាគួននិងច្រកផ្សេងផ្សេងលើសពីអាជ្ញាប័ណ្ណកំណត់ព្រោះមានការខុបខិតបើកដៃពីសំណាក់លោកហ៊ុយទូចនិងមន្ត្រីពេទ្យសត្វប្រចាំនៅច្រកព្រំដែនប្រភពបានឲ្យដឹងទៀតថាប្រសិនបើនៅក្នុងអាជ្ញាប័ណ្ណឲ្យឈ្មួញនាំចូលជ្រូករស់ក្នុងមួយថ្ងៃ250ក្បាលគឺឈ្មួញនាំចូលយ៉ាងតិចចាប់ពី300ក្បាលឡើងទៅព្រោះមានការខុបខិតជាប្រព័ន្ធរួចទៅហើយតាមការអះអាងរបស់ប្រជាពលរដ្ឋនៅតាមបណ្ដោយព្រំដែនខ្មែរសៀមក្នុងស្រុកអូជ្រៅស្រុកថ្មពួកនិងស្រុកស្វាយជ័យបានឲ្យដឹងថាមួយរយៈចុងក្រោយនេះឈ្មួញម្ចាស់ក្រុមហ៊ុនមួយចំនួនបាននាំជ្រូកចូលគោក្របីមាន់ទាពីទឹកដីសៀមចូលទឹកដីខ្មែរកាន់តែច្រើនឡើងច្រើនឡើងហើយមន្ត្រីពេទ្យសត្វក្រោមការគ្រប់គ្រងរបស់លោកហ៊ុយទូចមិនចាត់វិធានការត្រួតពិនិត្យឲ្យបានត្រឹមត្រូវនោះទេជាការពិតកាលពីថ្ងៃទី12ខែមិថុនាឆ្នាំ2018សមត្ថកិច្ចនៅច្រកបឹងតាគួនបានឲ្យដឹងថាឈ្មួញនាំចូលជ្រូកចំនួន300ក្បាលប៉ុន្តែមន្ត្រីពាក់ព័ន្ធនៅច្រកនេះបានឲ្យដឹងថាឈ្មួញនាំជ្រូកដល់ទៅ700ក្បាលដោយសារមានការខុបខិតជួយបិទបាំងពីសំណាក់ក្រុមមន្ត្រីពុករលួយប្រភពពីប្រជាពលរដ្ឋរស់នៅតាមតំបន់ព្រំដែនច្រកបឹងតាគួនបានឲ្យដឹងថារហូតមកដល់ពេលនេះមានក្រុមហ៊ុនមួយចំនួននាំជ្រូកពីប្រទេសសៀមតាមច្រកបឹងត្រកួនយ៉ាងពេញបន្ទុកដោយសារមានការខុបខិតពីសំណាក់មន្ត្រីជំនាញនិងសមត្ថកិច្ចពុករលួយដែលគិតតែគូបាទពីរឿងប្រមូលលុយដាក់ហៅបៅការរិះគន់ពីចំចំបាទពីលោកហុយថាលោកហុយទូចនេះជាមេពេទ្យសត្វខេត្តបន្ទាយមានជ័យមិនដែលចាត់វិធានការត្រួតពិនិត្យចំនួនជ្រូកដែលក្រុមហ៊ុននិងក្រុមឈ្មួញនាំចូលតាមច្រកបឹងតាគួននិងច្រកផ្សេងផ្សេងទៀតទេហេតុនេះហើយទើបក្រុមឈ្មួញតែងតែនាំជ្រូកលើសពីកំណត់នៅក្នុងអាជ្ញាប័ណ្ណបាទចា៎អានេះគេថាខ្មោចខ្មោចស្រុកបើកដៃខ្មោចព្រៃមិនកើតហ្នឹងគ្នាបាទបានចិត្តហើយបាទព្រោះគាត់ក្នុងនាមគាត់ជាមន្ត្រីពេទ្យសត្វកាតព្វកិច្ចគាត់គាត់ត្រួតពិនិត្យក្នុងអាជ្ញាប័ណ្ណគឺរីរដ្ឋាភិបាលយើងគាត់ប្រសិទ្ធឲ្យនាំចូលនៅក្នុងមួយថ្ងៃគឺ250ក្បាលចាតែអានេះពួកគាត់នេះគាត់នាំចូលមិនបានប៉ុណ្ណឹងមិនតែប៉ុណ្ណឹងគឺពី300ទៅ700ក្បាលតែម្ដងចាបាទអញ្ចឹងវាធ្វើឲ្យប៉ះពាល់ដល់សេដ្ឋកិច្ចក្នុងប្រទេសចាចាព្រោះគ្នាដឹងហ្នឹងពាក់ព័ន្ធនឹងការចិញ្ចឹមជ្រូកនៅក្នុងប្រទេសកម្ពុជាយើងក៏មានកសិដ្ឋានច្រើនដែរគ្នាចាពួកយើងមានចាបាទអញ្ចឹងកាលណាគាត់នាំលើសពីចំណុះគឺធ្វើឲ្យប៉ះពាល់ដល់គេថាជីវភាពរបស់ប្រជាពលរដ្ឋចាដែលគាត់ចិញ្ចឹមជ្រូកជាផលប៉ះពាល់សម្រាប់គាត់ចាព្រោះទំនិញកាលណាទំនិញបរទេសចូលទំនិញក្នុងស្រុកត្រូវធ្លាក់ថ្លៃគ្នាចាបាទអញ្ចឹងទំនិញចូលមកមិនត្រូវធ្លាក់ថ្លៃតាមហ្នឹងព្រោះជ្រូកគេយកចូលពីស្រុកក្រៅមកថោកថោកចាអញ្ចឹងស្រុកខ្មែរយើងឬអីយើងមិនចោះចោះថ្លៃតាមហ្នឹងចាអញ្ចឹងសូមឲ្យគេថាគេថាមន្ត្រីពេទ្យសត្វហ្នឹងឯងគ្រប់លំដាប់ថ្នាក់ហ្នឹងកលែកមើលផងបាទព្រោះឯកាលណាដែលយើងធ្វើលើសពីគោលការណ៍នៃច្បាប់ក៏មិនមែនជារឿងល្អមែនទេបាទមិនមែនជារឿងល្អប្រមាណដែរព្រោះដោយសារអីអ្នកទាំងអស់គ្នាឯងនេះគឺកំពុងពុករលួយចាបាទព្រោះច្បាប់បានកំណត់ឲ្យថា250ក្បាលចាលេងឡើងយើងឡើងលើសអញ្ចឹងមានន័យថាយើងរលួយដាក់កប៉ាល់បន្ថែមចាអញ្ចឹងទី1ធ្វើឲ្យបងប្អូនប្រជាពលរដ្ឋខាតបង់ប្រយោជន៍ទី2ធ្វើឲ្យចំណូលរដ្ឋបាត់បង់ចាបាទថាវិការរដ្ឋដែលត្រូវបងប្អូនចូលរដ្ឋគឺត្រូវខាតបង់ចាព្រោះគាត់ត្រូវដឹងថាជួប200ក្បាល250ក្បាលចាជួបគាត់លើសឡើងដល់រហូត700ក្បាលគេចាស់ស្មើប្រមាណហ្នឹងគុណនឹង3បាទស្មើគុណនឹង3ចាអញ្ចឹងថាវិការរត់ក៏បាត់ទៅតាមហ្នឹងដែរព្រោះលុយទាំងអស់ហ្នឹងគាត់ខុបខិតគ្នាជាប្រព័ន្ធដើម្បីយកលុយមកដាក់កប៉ៅចែកគ្នាតែម្ដងចាអាហ្នឹងតាមជំនាញតាមជំនាញស៊ីតាមជំនាញស៊ីតាមជំនាញបាទជំនាញខាងចំណីអាហារទៅផ្សេងទៅអានេះជំនាញខាងពេទ្យសត្វទៅផ្សេងទៅបាទចាព្រោះគាត់ស៊ីតាមជំនាញរបស់គាត់ចាអាគាត់អត់គិតពី
bong bóng chia bóng được nông sọc đi cuối bà cuối cái đăng tha bong bóng được chia bóng được nông sọc quạt phía chấn quạt bà chơi cái nông một chùm núi thừa cả cam chấm chia đúng cả nhà bà cả sa chấm chia đúng năng chấn quạt bà chơi nẹt khá quạt khát bong đòi xa ca hô châu lên tầm ninh cái ta lực pi đầm rơi ca tiền bà chấn thừa ơi bậc nông sọc thiệt phải thừa ơi chú bọc quạt lệ phai mòn tia lệ phai và hạt nhá miên miên rồng mòn rồng tia kia có rót chảo rồng này ta phải có chấm chấm món ở than chấm ấy bồ chấm tới đó là thử của một phần vì từ chỉ bài từ chỉ hạt với những người nhà bà ở thui luôn phỏng bà à lấy rương đấy có dương sơn nó bà hay có đôi chia bò phô chia phô rót đây nông nô của miên cái hà mình tây đi ca để nông mình thì cả sự cảm nó còn bạn sơn nó bỏ đá sông ao khang ở lục bà lục hồi tuổi bà đại chỉ mê mê bệt sạt nơi khai bản tì miền chế nước miền ta có lấy mớ hay do chật tục đá cống si lơ sma cào bà cống do kết tập bị phò bị giỏi luôn ấy ớt kết bị phò bị giỏi luôn bà à quấy đại chỉ bao cầm nót máu ta mà nhà ban dương thư ta mà nhà ban đó cả nhà cùng mọi hô pi ở nhà ban của cái nào hô pi ở nhà ban miền tây thác nè anh có châu luôn bật là mơ đấy nè anh cứ chơi rum thôi là vậy để khó đấy dạ. Mình mẹ này anh trâm tới dạ. Chân xong oi quạt cài phải làm quên nơi từng vừa à cọ bài một lần dạ. Bà đông niêm có niêm mình tray pet sát bà dạ. Bà chân có xong oi quạt cài phải hay có mọi quạt bằng to nơi sự cảm thiệp bài nắng tim mũi thừa oi chỉ vừa chứ khát bằng và gió tim pi thừa oi cái này phải chia chứ cái là mình ban chậm nổ bà mình ban chậm nổ buổi về ta mà ngay cái ở đặc tập bây giờ ha sống là còn đặc làm và lỗi cũng như này theo viết lực bà viết lực trả nai chân sông rồi còn cắt bẩn thoi nơi chúng đặt năng